កត្តាសំខាន់បំផុតនៃភាពជាអ្នកដឹកនាំល្អគឺមានទំនាក់ទំនងល្អជាមួយនឹងអ្នកដទៃ Branson និយាយថាប្រសិនបើអ្នកមានទំនាក់ទំនងល្អជាមួយនឹងមនុស្សចេះយកចិត្តទុកដាក់មនុស្សនិងចេះមើលថែមនុស្សពិតប្រាកដនោះខ្ញុំធានាថាខ្ញុំនឹងរកការងារឲ្យអ្នកនៅក្នុងក្រុមហ៊ុន Virgin គាត់យល់ថាក្រុមហ៊ុនដែលចេះមើលថែមនុស្សគឺពិតជាក្រុមហ៊ុនល្អមនុស្សអាចនៅចូលចិត្តអ្វីផ្សេងផ្សេងលើសពីនេះតិចតួចតែអ្វីដែលសំខាន់បំផុតគឺគ្មានអ្វីលើសពីការមើលថែមនុស្សនោះទេ Branson បន្ថែមថាការប្រព្រឹត្តចំពោះបុគ្គលិកឲ្យដូចជាមនុស្សរួមអាជីពម្នាក់គឺជាធាតុដ៏សំខាន់បំផុតក្នុងការកសាងអាណាចក្រក្រុមហ៊ុន Virgin Group ការចាត់ទុកបុគ្គលិកជាអតិភិបទី1អតិថិជនទី2និងម្ចាស់ភាគហ៊ុនទី3គឺជាមូលដ្ឋានគ្រឹះនៃភាពជោគជ័យរបស់ក្រុមហ៊ុនយូអង្វែងការធ្វើឲ្យក្រុមហ៊ុនមួយមានមនុស្សនិងបុគ្គលិកចង់ធ្វើការគឺជាអ្វីដែលខ្លួនខ្ញុំប្រាថ្នាហើយខ្ញុំកំពុងតែរង់ចាំពួកគេធ្វើឲ្យម៉ាកយីហោคล้ายជាម៉ាកយីហោមួយក្នុងចំណោមម៉ាកយីហោដ៏ល្បីបំផុតនៅក្នុងពិភពលោក Branson គឺជាសហគ្រិនម្នាក់ដែលមានភាពលេចធ្លោជាងគេនៅសតវត្សទី20ហើយការបន្តធ្វើឲ្យក្រុមហ៊ុននៅរក្សាបាននូវភាពជោគជ័យនិងរីកចម្រើនឥតឈប់ឈររហូតមកដល់បច្ចុប្បន្នគឺអាចចាត់ទុកថាគាត់ជាកំពូលមនុស្សម្នាក់ដែលបានកសាងអាណាចក្រអាជីវកម្មច្រើនមុខជោគជ័យនៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិគាត់ក៏ជាមនុស្សស្រឡាញ់មនុស្សនិងមានជំនឿយ៉ាងមុតមាំលើការងារមនុស្សធម៌ហើយគាត់បានសន្យាជាមួយនឹង Bill Gates និង Warren Buffett ថាគាត់នឹងបរិច្ចាគប្រាក់យ៉ាងតិចពាក់កណ្ដាលនៃប្រាក់សរុបរបស់គាត់ដើម្បីការងារមនុស្សធម៌គាត់និយាយថាការងារមនុស្សធម៌គឺជាមធ្យោបាយមួយដ៏អស្ចារ្យក្នុងការរួបរមជាមួយនឹងបុគ្គលិកនិងធ្វើឲ្យបុគ្គលិកនៅយូរអង្វែងជាមួយនឹងក្រុមហ៊ុនគាត់បានចូលរួមទាំងការងារបរិស្ថាននិងទាំងការងារពិភពលោកគ្មានអាវុធគីមីនិងអត់ឃ្លានទី2កសាងម៉ាកយីហោឲ្យមានឥទ្ធិពលបំផុតខ្ញុំមានគោលដៅធ្វើឲ្យម៉ាកយីហោ Virgin คล้ายជាម៉ាកយីហោដែលល្បីល្បាញនិងមានការគោរពឲ្យតម្លៃបំផុតនៅក្នុងពិភពលោកនៅឆ្នាំ2005 Branson បាននិយាយថាពេលនេះ Virgin បានคล้ายជាម៉ាកយីហោដ៏ល្បីមួយក្នុងចំណោមម៉ាកយីហោដ៏ល្បីបំផុតនៅប្រទេសអង់គ្លេសនិងត្រូវបានគេស្គាល់ទូទាំងពិភពលោកគាត់បានបន្ថែមថានៅពេលចាប់ផ្ដើមក្រុមហ៊ុនវាគ្រាន់តែជារឿងអាជីវកម្មតែបន្ទាប់មកវាគឺជារឿងម៉ាកយីហោខ្ញុំចង់ឲ្យ Virgin ល្បីល្បាញជុំវិញពិភពលោកដូច Coca-Cola Branson គ្រប់គ្រងការពង្រីកម៉ាកយីហោរបស់គាត់យ៉ាងមានប្រសិទ្ធភាពតាមរយៈយុទ្ធសាស្ត្រនិងព្យាយាមធ្វើវាឲ្យធំបំផុតនៅក្នុងឧស្សាហកម្មនីមួយៗទេតែព្យាយាមធ្វើវាឲ្យល្អបំផុតគាត់មិនព្យាយាមពង្រីកទីផ្សារឲ្យធំទេតែគាត់ព្យាយាមធ្វើឲ្យចំណេញច្រើននៅក្នុងចំណែកតូចៗនៃទីផ្សារធំនោះគាត់និយាយថាការធ្វើឲ្យមានអាជីវកម្មច្រើនមុខនិងសម្បូរបែបគឺធ្វើឲ្យខ្ញុំងាយស្រួលក្នុងការរៀបចំផែនការសង្គ្រោះនៅពេលអាសន្នឬសេដ្ឋកិច្ចមានវិបត្តិម្ដងម្ដងជាងនេះទៅទៀតពេលដែលខ្ញុំបានធ្វើការអភិវឌ្ឍគេឈ្មោះនៅក្នុងឧស្សាហកម្មច្រើនមុខគឺវាបានធ្វើឲ្យខ្ញុំអាចទាក់ទាញអ្នកវិនិយោគឲ្យមកធ្វើការអភិវឌ្ឍផ្សេងៗបានកាន់តែច្រើននៅក្នុងក្រុមហ៊ុន Virgin Group ទៀតផងប្រសិនបើអ្នកអភិវឌ្ឍគេឈ្មោះក្រុមហ៊ុនរបស់អ្នកនឹងធ្វើការផ្សព្វផ្សាយចេញទៅក្រៅបានគ្រប់គ្រាន់នោះមនុស្សម្នានឹងចាប់ផ្ដើមស្គាល់វាមិនខាន Branson និយាយទៀតថាមនុស្សជាច្រើនបានស្គាល់ម៉ាកយីហោជាជាងស្គាល់បុគ្គលិកម្នាក់ៗនៅក្នុងក្រុមហ៊ុនវាពិតជាមានមនុស្សតិចណាស់ដែលបានស្គាល់ក្រុមហ៊ុនរបស់ខ្ញុំទាំងជាង400នោះតែមានមនុស្សតិចណាស់ដែលមិនស្គាល់ម៉ាកយីហោ Virgin ម៉ាកយីហោ Virgin គឺជាអ្វីៗគ្រប់យ៉ាង
គាត់បានបន្ថែមបែបកំប្លែងថាថ្ងៃមួយមានក្មេងស្រីម្នាក់ដើរមករកខ្ញុំហើយប្រាប់ខ្ញុំថាខ្ញុំអាចជាមនុស្សល្បីល្បាញពីព្រោះខ្ញុំមើលទៅដូចលោក Richard Branson ដែលជាអគ្គនាយកក្រុមហ៊ុន Virgin Group Branson និង Virgin Group របស់គាត់គឺតែងតែទទួលការរិះគន់ពីការនិយាយអួតពេកចំពោះម៉ាកយីហោរបស់ខ្លួនតែអ្វីទាំងនោះគឺគាត់បានធ្វើតាំងតែពីថ្ងៃទី1នៃការចាប់ផ្ដើមអាជីវកម្មរបស់គាត់មកម្ល៉េះ Branson និយាយថាវាពិតជាបានបញ្ជាក់យ៉ាងច្បាស់សម្រាប់ភ្នែកអតិថិជនថាម៉ាកយីហោ Virgin គឺមិនមែនជាម៉ាកយីហោអនឡាញហើយយើងហ៊ានធ្វើអ្វីៗទាំងអស់ដើម្បីការពារតម្លៃរបស់វាគាត់បន្ថែមថាគំរូនៃអាជីវកម្មរបស់យើងគឺអភិវឌ្ឍអាជីវកម្មនីមួយៗផ្សេងៗពីគ្នាវាជាអ្វីដែលអាចធ្វើឲ្យយើងផ្ដោតការយកចិត្តទុកដាក់ទៅលើការងារនៅក្នុងដៃជាជាងគ្រាន់តែធ្វើវាឲ្យខ្លាយជាផ្នែកមួយនៃក្រុមហ៊ុនធំដោយសារឥទ្ធិពលនៃម៉ាកយីហោ Virgin នៅតែបន្តរីកធំធាត់ទៅមុខហើយ Branson បានចាប់ផ្ដើមបង្កើតទិសដៅថ្មីៗសម្រាប់ក្រុមហ៊ុនជំនួសឲ្យការចុះបញ្ជីពាណិជ្ជកម្មនៅផលិតផលច្រើនមុខបន្ថែមគាត់បានជ្រើសរើសនឹងធ្វើការអភិវឌ្ឍឲ្យកាន់តែប្រសើរឡើងនៅផលិតផលដែលមានស្រាប់ដើម្បីការពៀវវាកុំឲ្យចុះអន់ថយនិងខូចគេឈ្មោះគាត់និយាយថាជាការពិតណាស់យើងគ្មានផែនការដើម្បីបង្កើតអាជីវកម្មថ្មីថ្មីទេតែយើងមានផែនការនាំអាជីវកម្មដែលយើងមានស្រាប់ឲ្យឈានទៅដល់ព្រំដែនថ្មីថ្មីខណៈនេះ Branson នៅតែមិនបានបញ្ឈប់សម្លឹងមើលឆ្ពោះទៅអនាគតឡើយគាត់បានចុះបញ្ជីពាណិជ្ជកម្មឈ្មោះ Virgin Interplanetary ទៅក្នុងអាជីវកម្មលំហអាកាសដែលនឹងសង្ឃឹមថាវាជាព្រំដែនថ្មីនៃអាជីវកម្មរបស់គាត់និងអាចធ្វើអាជីវកម្មលំហអាកាសមិនឲ្យលើសឆ្នាំ2020ឡើយ